Manchester United ចាប់ផ្ដើមលើខ្សែប្រយុទ្ធមួយរូបនេះឡើងវិញបន្ទាប់ពីរបួសចុងក្រោយរបស់គេ។ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ក្រុមបេសាយក្រហម Manchester United ត្រៀមខ្លួនជាស្រេចក្នុងការបង្កើនការកិតខំប្រឹងប្រែងរបស់ពួកគេក្នុងការចុះហត្ថលេខាទៅលើខ្សែប្រយុទ្ធម្នាក់និងខ្សែប្រយុទ្ធកណ្ដាលម្នាក់ទៀតបន្ទាប់ពីមានការបញ្ជាក់ពីរបួស2ដងសម្រាប់កីឡាករ Holland និង Lini Euro ដោយកីឡាករ Euro ដែលបានចុះហត្ថលេខាក្នុងតម្លៃ52លានផោនកំពុងតែប្រឈមមុខនឹងការសម្រាករយៈពេល3ខែដោយបានរងនៅរបួសក្នុងការប្រកួតមុនបារដូវកាលជាមួយនឹងក្រុម Arsenal នៅរដ្ឋCalifornia កាលពីចុងសប្តាហ៍មុនចំណែក Holland ត្រូវបានបង្ខំឲ្យចេញនៅក្នុងការប្រកួតតែមួយដោយសារតែរបួសសរសៃពួរដែលនឹងត្រូវវត្តមានរបស់គាត់រយៈពេល6សប្តាហ៍ Holland គឺជាខ្សែប្រយុទ្ធកណ្ដាលតែមួយគត់ដែលត្រូវបានទទួលស្គាល់ដោយ United កាលពីរដូវកាលមុនដោយបានសុទ្ធបាល់បញ្ចុះទីបានចំនួន14ដងនៅក្នុងយុទ្ធនាការដំបូងរបស់គាត់បន្ទាប់ពីការមកដល់របស់គាត់ពី Atalanta យ៉ាងណាមិញដើម្បីធ្វើឲ្យមានបញ្ហាកាន់តែអាក្រក់សម្រាប់ Manchester United បានទទួលរងនៅបញ្ហារបួសបន្ថែមទៀតនៅក្នុងការឈ្នះមុនរដូវកាលរបស់ពួកគេលើក្រុម Real Betis នៅព្រឹកព្រលឹមថ្ងៃប្រហោះជាមួយនឹងកីឡាករ Marco Rashford និង Anthony ត្រូវបានបង្ខំឲ្យចាកចេញហើយ United មានដំណងចង់ពង្រឹងក្រុមបន្ថែមទៀតជាមួយនឹងខ្សែប្រយុទ្ធសញ្ជាតិ Holland Zirkzee ក៏មកដល់នៅក្នុងរដូវកាលនេះផងដែរ